នេះគឺជាព័ត៌មានទាន់ហេតុការណ៍ដែលយើងខ្ញុំសូមធ្វើបច្ចុប្បន្នភាពជូនទៅកាន់ទូសេចក្ដីកញ្ញទាំងអស់ម្ដងទៀតលោកអ្នកនាងកញ្ញានៅថ្ងៃនេះបាទយើងមានទទួលនៅដំណឹងដ៏គួរឲ្យសោកស្ដាយទៀតហើយបាទដោយថ្ងៃនេះមានអ្នកជំងឺ COVID-19 ចំនួន2នាក់ទៀតនៅក្នុងប្រទេសកម្ពុជាបានស្លាប់ នៅឯបន្ទទី8បាទគឺថ្ងៃនេះគឺថ្ងៃទី25ខែមីនាឆ្នាំ2021ចំពោះអ្នកជំងឺដែលយើងទើបតែទទួលដំណឹងបឋមខ្ញុំសូមបញ្ជាក់ជូនអ្នកនាងកញ្ញាថាពេលដែលយើងខ្ញុំកំពុងតែធ្វើព័ត៌មានទាន់ហេតុការណ៍នេះគឺក្រសួងសុខាភិបាលនៅមិនទាន់បានចេញសេចក្តីប្រកាសព័ត៌មានផ្លូវការនៅឡើយទេប៉ុន្តែព័ត៌មានជាបឋមហ្នឹងក៏ត្រូវបានផ្សព្វផ្សាយបើយោងតាមបណ្ដាញផ្សព្វផ្សាយដែល Fresh News បានផ្សាយជាបឋមមុននេះ ហើយក៏បានដឹងជាបឋមដូចគ្នាដែរគឺបាទជនជាតិខ្មែរម្នាក់និងជនជាតិចិនម្នាក់ទៀតបានជនជាតិចិនម្នាក់បានបាត់បង់ជីវិតអញ្ចឹងពីររូបហើយលោកអ្នកកញ្ញាថ្ងៃនេះគឺពីររូបតែម្ដងបាទដែលស្លាប់ដោយសារតែ Covid-19 នេះគឺ program បឋមហើយសូមបញ្ជាក់ជូនលោកអ្នកកញ្ញាថាបើយងតាម program បឋមដែលយើងទទួលបានដដដែលជនជាតិខ្មែរដែលស្លាប់នោះឈ្មោះថាឈៀនប៊ុនធឿន បាទភេទប្រុសអាយុ38ឆ្នាំស្នាក់នៅភូមិសាមគ្គីសង្កាត់ត្រពាំងករសាំងខណ្ឌពោធិ៍សែនជ័យហើយគាត់នឹងក៏ធ្លាប់ធ្វើការបាទបើយងតាមព័ត៌មានដែលយើងទទួលបានបុរសដែលឈ្មោះឈៀនប៊ុនធឿនអាយុ38ស្លាប់គាត់ក៏ធ្លាប់ភពប្រសពធ្វើការជាមួយតារាកំ pl ែងនាងអ៊ីតដែលបច្ចុប្បន្នកំពុងតែសម្រាប់ជាបាលនៅឯសន្តាគមន៍ The Great Duke ដែលជាកំ pl ែងជាបាលជំងឺ Covid-19 កម្រិតស្រាល ដែលឡែកឈ្មោះដែលឡែកអ្នកជំងឺទី2ស្លាប់នឹងគឺឈ្មោះវូវៀនណាន់វូបាទជាណាន់សមភៃទុជនជាតិចិនហេតប្រុសអាយុ43ឆ្នាំគាត់គឺជាបុគ្គលិកកាស៊ីណូនៅស្រុកកោះធំខេត្តកណ្ដាលគឺគាត់បានរកឃើញវិជ្ជមានកូវីដកាលពីថ្ងៃទី12មីនាហើយគ្រូពេទ្យបានរកឃើញថាអ្នកជំងឺនឹងមានរលាកសួតធ្ងន់ធ្ងរខ្លាំងដែលឡែកបរិយ័តជនជាតិខ្មែរនឹងក៏គ្រូពេទ្យរកឃើញថាគាត់ មានជ uh, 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 ំង right ឺរលាកបើមានជំងឺខ្សោយសួតខ្លាំងដោយសារតែតោងដោយសារតែសួតរបស់គាត់រលាកសមខាងទាំងធូនធងតែម្ដងអញ្ចឹងជាឱកាសសម្រាប់មេរោគโควิด -19 វាយលុកខ្លាំងបើមិនជិខ្ញុំចាប់អារម្មណ៍អ្នកជំងឺទី1រហូតមកដល់អ្នកជំងឺដែលកំពុងតែយើងខ្ញុំផ្សាយជូនទៅកាន់បងប្អូនប្រជាពលរដ្ឋនេះគឺសិតតែពាក្យច្រើនប៉ះពាល់ទៅលើសួតយើងដឹងហើយថា អឺមេរ៉ូកូវីដ19វាឆ្លកខ្លាំងចូលទៅក្នុងផ្លូវចូលទៅតាមសួតតែម្ដងដូច្នេះសួតនឹងវាជារឿងសំខាន់សម្រាប់សរីរាងកាយរបស់យើងតើកាលណាវាយលុកកលៃនេះហើយពិបាកខ្លាំងអឺគូផ្សំទៅនឹងអ្នកជំន្ងើមានជំន្ងើអឺជាប់ខ្លួនស្រាប់ហងដោយជាបរិសុទ្ធជនជាតិខ្មែរ ដែលគាត់ស្លាប់ឈ្មោះឈៀនប៊ុនធឿននឹងគាត់មានប្រវត្តិជំងឺបាត់លើសឈាមហອງហើយមានជំងឺធាត់កម្រិត1យើងនៅចាំថាដូចជាមដាយរបស់ VDNAT ក៏មានកម្រិតធាត់1កម្រិត1ដែរហើយក៏បានបាត់បង់ជីវិតហើយក៏ប៉ះពាល់ទៅដល់សុខនាងតែម្ដងនេះគឺជាពរដំណៀនបាក់ថំលោកនាងកញ្ញាបើរាប់ទាំងបរិសុទ្ធឈ្មោះឈៀនប៊ុនធឿនអាយុ38ឆ្នាំជនជាតិខ្មែរនឹងបរិសុទ្ធបាត់ឈ្មោះថាវូឈៀនណាន់ ដែលជាជនជាតិចិនអាយុ43ឆ្នាំបាទធ្វើឲ្យចំនួនស្លាប់នៅក្នុងប្រទេសកម្ពុជាដោយសារតេ COVID-19 មួយទុននឹងពីរនេះមានចំនួន7ករណីហើយលោកអ្នកនាងកញ្ញាមានចំនួន7ករណីហើយហើយយើងខ្ញុំក៏កំពុងតែរង់ចាំនៅសេចក្តីប្រកាសព័ត៌មានផ្លូវការរបស់กระทรวงសុខាភិបាលដែលនេះគឺគ្រាន់តែជាប្រកាសព័ត៌មានបឋម សូមជូនទៅកាន់បងប្អូនប្រជាពលរដ្ឋដែលកំពុងតាមដានទស្សនានៅការផ្សាយផ្ទាល់របស់ទូរទស្សន៍ HCN នៅទំព័រ Facebook របស់ HCN នៅក្នុងពេលនេះដូច្នេះសូមបងប្អូនប្រជាពលរដ្ឋដែលនៅក្នុងប្រទេសកម្ពុជាឬក៏កំពុងតាមដានការផ្សាយផ្ទាល់របស់ HCN សូមបង្កើននូវការប្រុងប្រយ័ត្នដោយយើងមើលឃើញថាកាលពីមុនបាទអ្នកអ្នកដែលស្លាប់មុនមុនមានអាយុបាទដូចជា75ឈ្មោះបំផុតបន្ទាប់មក ក៏មានអ្នកជំងឺបាត់62បាទហើយក៏មានអ្នកជំងឺ48ឆ្នាំក៏មានអឡូនេះចូលដល់ລະបាក់អាយុ38ឆ្នាំ38ឆ្នាំហ្នឹងគឺជាបរោះឈ្មោះឈឿនប៊ុនធឿននឹងឯងដែលគាត់មានប្រវត្តិជំងឺជាប់រៀងកាយផងហើយនឹងបុកផ្សំទៅនឹង COVID-19 រីឯជនជាតិចិនហ្នឹងគាត់មានអាយុ48ឆ្នាំបាទសំដុះ43ឆ្នាំសំ20គឺគាត់ អ្នកជំនឿហ្នឹងគឺមានផលប៉ះព uh, ាល់ទៅលើសួតធ្ងន់ធ្ងរតែម្ដងគឺគ្រូពេទ្យរកឃើញសួតធ្ងន់ធ្ងរដែលធ្វើឲ្យបាទការសង្គ្រោះរបស់ក្រុមគ្រូពេទ្យហ្នឹងគឺអស់លទ្ធភាពហៅលឿននេះកញ្ញាជារឿងដ៏គួរឲ្យសោកស្ដាយសូមបងប្អូនដែលនៅក្នុងប្រទេសកម្ពុជាជាថ្មីម្ដងទៀតបង្កើននៅការប្រុងប្រយ័ត្នឲ្យបានដល់ទីបំផុតពីព្រោះអេលូននេះយើងមិនអាចនិយាយថាតើអ្នកជំនឿដែលមានវ័យចាស់ទេដែលបាន ក៏ត uh, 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 sa uh, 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 ែអាចនឹងមានលទ្ធភាពបាទអាចមានលទ្ធសំទុះដែលនឹងអាចស្លាប់ដោយសារតែ COVID-19 ក៏ប៉ុន្តែសម្រាប់អ្នកដែលជំងឺដែលមានអាយុ38ក៏មានបាទអាចនឹងមានឱកាសនឹងលទ្ធភាពបាទនឹងក្នុងការស្លាប់នឹងដោយសារអីដោយសារតែជំងឺរបស់គាត់មករៀងជាប់រៀងកាយផងដូចជាជំងឺធាត់កម្រិត1ជំងឺអាលែស៊ីម យ៉ាងណាក៏ដោយយើងខ្ញុំសូមសំដែងនៅសមណ្ឋុកយ៉ាងក្រៀមក្រំជាទីបំផុតជូនទៅកាន់ក្រុមគ្រូសានៃសពបាទដែងបរិភោគជំនឿជាតិខ្មែរហើយនិងបរិភោគជំនឿចិនបាទមានន័យថាជំងឺ Covid-19 ការបំផ្លែងថ្មីហើយនិងចាស់នឹងបាននឹងកំពុងតែចរាចរណ៍យ៉ាងសកម្មដែលតម្រូវឲ្យប្រជាពលរដ្ឋកុំចេញទៅណាបាទបើមិនចាំបាច់សូមទៅនៅទៅក្នុងផ្ទះ ជួបជុំក្រុមគ្រួសារនៅក្នុងផ្ទះបើគ្មានការចាំបាច់ទេកុំទៅណាហើយសោះពីព្រោះក្នុងកំឡុងពេលនេះយើងពិបាកអនានិដ្ឋានថាជំងឺ Covid-19 កំពុងតែថិតនៅទីណាដូច្នេះព័ត៌មានបាក់ធំយើងខ្ញុំសូមជូនលោកអ្នកកញ្ញាត្រឹមប៉ុណ្ណឹងនៅពេលដែលយើងខ្ញុំទទួលបាននៅព័ត៌មាន បាទផ្លូវការបន្ថែមទៀតក្រុមការងារព័ត៌មានសៀនស៊ីនឹងធ្វើបច្ចុប្បន្នភាពជូនទៅកាន់ទូរសេនិកជនដែលកំពុងតាមដានសូមអភ័យទោសបើសិនជាខុសឆ្គងដោយអាចេតនាណាមួយនៅក្នុងការលើកឡើងនៅក្នុងពេលរយៈពេលដែលខ្ញុំធ្វើអធិប្បាយមិញនេះអញ្ចឹងសូមអរគុណចំណាយកបកាលូននាងនៅបានទូរសនាសូមគោរពលាបាទ